សម្រាប់ឲ្យអ្នកយល់របៀបដែលបច្ចេកទេសចង់ឲ្យអ្នកបប្រតិបត្តិរួចហើយចូលធ្វើការតាមរបៀបនេះតទៅអ្នកបានចាប់ផ្ដើមចំរើនធေါ်ដោយពីនិតមើលដងហើមចូលតាមភាពដែលវាចូលជាធម្មតាដោយពីនិតមើលដងហើមចិញ្ចតាមភាពដែលវាចិញ្ចជាធម្មតានេះមិនមែនជាការហាត់ដកដងហើមទេអ្នកមិនត្រូវត្រួតត្រាដងហើមឬធ្វើដងហើមឲ្យដើរទៀងទាត់ឡើយ នេះមិនមែនជាការបប្រតិបត្តិប្រាណិយមៈដែលមានការចាំបាច់នឹងធ្វើនឹងហើមឲ្យដល់ទៀងទាត់នោះទេបច្ច័យកទេឯទៀតឯទៀតមានលក្ខណៈពិសេសផ្សេងផ្សេងគ្នាយើងមកទីនេះមិនមែនដើម្បីដាក់ទោសដល់បច្ច័យកទេឯទៀតឯទៀតទេប៉ុន្តែជូលយល់ថាអ្នកមកដើម្បីនឹងសាកល្បងបច្ច័យកទេនេះឲ្យបានត្រឹមត្រូវដើម្បីផ្ដោតយុទ្ធធរឲ្យបានពេញលិញដល់បច្ច័យកទេ អ្នកត្រូវតែយល់ហើយទទួលយល់ព្រមពីលក្ខណៈពិសេសរបស់បច្ច័យកទេនេះហើយធ្វើឲ្យបានត្រឹមត្រូវតាមការដែលបច្ច័យកទេនេះចង់ឲ្យអ្នកធ្វើចូលកំសាឡបងធ្វើនងហាំឲ្យដើរទៀងទាត់ឲ្យសោះចូលទុកឲ្យនងហាំដើរតាមធម្មជាតិបើនងហាំក្ល័យអ្នកមានសតិដឹងថាវិក្ល័យបើនងហាំវែងអ្នកមានសតិដឹងថាវិវែងបើវិឆ្លងកាត់តាមរនច្រមោះឆ្វេង អ្នកមានសតិដឹងថាវាឆ្លងកាត់តាមរនច្រមោះឆ្វេងបើវាឆ្លងកាត់តាមរនច្រមោះស្ដាំអ្នកមានសតិដឹងថាវាឆ្លងកាត់តាមរនច្រមោះស្ដាំបើវាឆ្លងកាត់តាមរនច្រមោះទាំងពីរខងក្នុងពេលដំណើរគ្នានេះអ្នកគ្រាន់តែមានសតិដឹងថាវាឆ្លងកាត់តាមរនច្រមោះទាំងពីរខងក្នុងពេលដំណើរគ្នានេះតែប៉ុណ្ណោះចូលគំជិតច្រែកដំណើរធម្មជាតិរបស់នឹងហៅឲ្យស្ ជុលតុកឲ្យធម្មជាតិបំពេញទួលនីតិនិចោះកិច្ចការរបស់អ្នកគឺគ្រាន់តែពីនិតមើលសេចក្តីពិតតាមពីព្រឹត្តិរបស់វាមិនមែនតាមពីបអ្នកចង់បានទេ។នេះហើយជាលក្ខណៈពិសេសរបស់បច្ចេកទេសនេះអ្នកចាំបដើមពីនិតមើលដងហើមបរីស័តដងហើមសត្វសាទគឺមានអ្វីក្រៅពីដងហើមឡើយ។គួនការខ្ញុំដងតាមការពិសោធន៍របស់សិររពពណ៌អ្នក ដែលបានចូលរួមក្នុងធម្មសិក្សាថាថ្ងៃទី1នេះជាថ្ងៃមួយយ៉ាងពិបាកអ្នកខ្លះត្អូនត្អែពីការឈឺចុកចាប់ជើងឈឺខ្នងឈឺក្បាលឈឺចង្កេះពីការមិនស្រួលបែបនេះឬបែបនោះនេះជាការធម្មតាទេហើយតែសំអាងជាមូលដ្ឋានមួយពីរឿងនេះគឺកាយនិងចិត្តរបស់អ្នកវាត្រូវជាប់ភ្នត់ទម្លាប់ជីវិតរបស់ខ្លួនឯងឥឡូវនេះអ្នកកំពុងតែធ្វើការមួយដែលវាមិនធ្លាប់ជួបប្រទះ ដូច្នេះវាប្រឆាំងវាបះបោកាយបះបោអញ្ញមិនចូចិត្តបែបនេះទេចិត្តក៏ប្រឆាំងអញ្ញមិនចូចិត្តបែបនេះទេដូច្នេះតាមធម្មតាអ្នកមានការលំបាក់ខ្លាំងណាស់នេះជាហេតុទៅសំអាងមួយប៉ុន្តែជាហេតុសំអាងទូចទេហេតុសំអាងជាចម្បងដែលនាំឲ្យអ្នកមានការមិនស្រួលនេះគឺបច្ច័យគតិកម្មដ្ឋាននេះតែម្ដងពីព្រោះអ្នកចាំផ្ដើមបប្រតិបត្តិត្រឹមត្រូវ ស្របទៅតាមរបៀបនៃបច្ច័យកទេនេះការលំបាក់ការមិនស្រួលវិបត្តិផ្សេងៗបានចាប់ផ្ដើមកើតឡើងពីព្រោះអ្នកបានចាប់ផ្ដើមពីនិតមើលដងហើមធម្មជាតិដងហើមធម្មតាដងហើមសត្វសាស្ត្រក៏មានអ្វីក្រៅពីដងហើមឡើយមានបច្ច័យកទេចច្រើនណាស់ដែលគេបង្គប់ឲ្យសោតပြាកណាមួយនៅក្នុងចិត្តផ្សំជាមួយនឹងសតិដឹងពីដងហើមអ្នកសោតပြាក សួត muan angkum sout khlia muoy haoi che ta tunteing piek parikam dodal dodal nei khnung chat ve chuay dai khnyom dang tam ka pisaut ptuol pi pruh thloap ban chlong kat tam damna ka nih haoi ban lue neak dotey che chraen dae ban pisaut tam robieb nih phong dai doy haet nih khnyom totua skoal tha ba neak banthai empean na muoy haoi tunteing piek noh phsam chmuoy ning satte dang pi nong haem ជាអ្នកនឹងបានស្ងប់យ៉ាងស្រួលវានឹងបានមូលដល់ញាដោយគ្នីនេះដែរមានបច្ច័យកទេសច្រើនទៀតដែលគេបង្កប់ឲ្យប្រឌិតឲ្យស្រមៃរៀងរូវរូបភាពឬទรงត្រីព្រះអាទិទេពនេះអាទិទេពនោះអ្នកបង្កើតសាសនានេះឬសាសនានោះដែលគេគោរពបូជាយ៉ាងជ្រៅផ្សំជាមួយនឹងសតិដឹងពីនឹងហាមគេចេះតែខំប្រឌិតស្រមៃរៀងរូវនឹងរូបភាពនេះរហូតទៅហើយ គេនឹងឃើញថាចិត្តបានមូលដើងងាយដែរភាពមិនស្រួលបានរលាយបាត់អស់ចិត្តបានស្ងប់ហើយប្រែទៅជាមូលឡើងមូលឡើងខ្ញុំដឹងរឿងនេះតាមការពិសោធន៍ផ្ទាល់និងតាមការពិសោធន៍របស់អ្នកអធិធិការច្បរប៉ុន្តែខ្ញុំនៅតែនិយាយថាចូលគំប្រៅពីបារកម្មណាមួយចូលគំប្រៅរូបភាពណាមួយឲ្យសោះចូលក្រាន់តែពីនិតមើលដងហើមស្ត់សាទគមៀនអ្វីក្រៅពីនឹងហើមឡើយ តើមកពីហេតុអ្វីមានហេតុសំអាងសមហេតុសមផលជាច្រើននៅក្នុងរឿងនេះដើម្បីឲ្យយល់ជាដំបូងគេត្រូវតែដឹងឲ្យច្បាស់ថាតើបច្ច័យនៃកម្មដ្ឋាននេះមានគោលបំណងយ៉ាងដូចមិញបើគោលបំណងនៃការចម្រើនកម្មដ្ឋានគឺធ្វើចិត្តឲ្យមូលធ្វើចិត្តឲ្យបលរពោចឲ្យស្ងប់នោះវាត្រូវឲ្យគេត្រូវប្រើពាក្យបរិកម្មប្រើរូបភាពឬប្រើមនោគតិមិនហើយគឺមានអ្វីទាស់ខុសទេ ប៉ុន្តែចំពោះបច្ចេកទេសនេះការធ្វើចិត្តឲ្យមូលការធ្វើចិត្តឲ្យស្ងប់វាគ្រាន់តែជាជំនួយជាមធ្យោបាយមួយតែប៉ុណ្ណោះប៉ុន្តែនេះមិនមែនជាគោលដៅទីបំផុតទេគោលដៅទីបំផុតគឺការធ្វើចិត្តឲ្យបរិសុទ្ធមិនមែនគ្រាន់តែនៅផ្ទៃខាងលើទេតែនៅទីយ៉ាងជ្រៅបំផុតដល់រកលដើម្បីផ្លាស់ប្ដូរភ្នំចរិតរបស់ចិត្តដែលចេះតែអន្តរអន្តែងគ្រប់វេលា នៅក្នុងជីវិតរបស់ខ្លះដែលគេមិនចង់បានចេតកើតឡើងរីឯរបស់ដែលគេចង់បានវិញវាមិនកើតឡើងទេដូច្នេះគេក៏តាំងចាប់ផ្ដើមចងចំណងបង្កុសបង្កើតភាពតានតឹងនឹងអង្ភើអកុសលផ្សេងផ្សេងដោយជាកំហឹងការស្អបខ្ពើមការព្យាបាទការឈ្នានីឡាក់គេចេតតែខំចងចំណងគ្រប់វេលាគេបានប្រែទៅជាចំណងមួយបាច់យ៉ាងជាប់និងយ៉ាងតឹង សារពាងកាយទាំងមូលមានភៀបតានតឹងរចនាសម្ព័ន្ធចិត្តទាំងមូលក៏មានភៀបតានតឹងដែរជួនកាលនៅផ្ទៃខាងលើនៃចិត្តអ្នកអាចសាកល្បងបន្ទូរខ្លួនបន្ទូរចិត្តវាមានប្រយោជន៍ដែរប៉ុន្តែអ្នកមិនដដែលដឹងទេថានៅទីជ្រៅមានភៀបតានតឹងមានភៀបអន្តេអន្តែងជាប់ជានិច្ចដោយមកពីការចងចំណងការ mong កបង្កើតភៀបអកុសលតែងតែមានជាប់ជានិច្ច ដូច្នេះហើយបានជាការនេះធ្វើឲ្យគេមានទុក្ខយ៉ាងខ្លាំងតាធ្វើដូចម្ល៉េះដើម្បីឲ្យបានរួចចាក់ផុតពីទុក្ខនេះបច្ច័យគតិនេះនឹងជួយអ្នកឲ្យទៅដល់ទីចម្រើនໃນសិក្ដីពិតពិរាជនាសម្បនចិត្តនិងកាយឲ្យពិសោធន៍ឃើញសិក្ដីពិតពិរាជនាសម្បននេះបច្ច័យគតិនេះនឹងជួយអ្នកឲ្យដឹងតាមការពិសោធន៍ពីរបៀបនិងទីកន្លែងដែលអ្នកចាប់ផ្ដើមមកក ᅥ មកកើត ចាប់ផ្ដើមបង្កើនទំហំភៀមអកុសលអ្នកត្រូវតែជួលឲ្យដល់ប្រភពនៃទុក្ខរបស់អ្នកលុត្រាតែធ្វើយ៉ាងនេះទើបអាចចេញផុតពីប្រណ័តទម្លាប់នេះបានអ្នកមិនចង់ឋិតនៅក្នុងភៀមរងទុក្ខទេប៉ុន្តែដោយមកពីអវិជ្ជាអ្នកនៅតែរងទុក្ខដរដាលអ្នកមិនចង់បង្កើនទំហំទុក្ខទេតែអ្នកនៅតែបង្កើនទំហំទុក្ខដរដាលពីព្រោះអ្នកមិនដឹងថាតើមានអ្វីកើតឡើងនៅក្នុងខ្លួនទេអ្នកមិនដឹងអ្វីសោះ ប <Sess> ច្ច័យកទេនេះនឹងជួយអ្នកអរិយមគ្គលបណ្ឌិតនិងធាសនវិទូទាំងអស់ក្នុងអតិតកាលបាននិយាយថាត្រូវស្គាល់ខ្លួនឯងលោកបានប្រែទៅជាអរិយមគ្គលពិព្រោះលោកស្គាល់ខ្លួនឯងលោកបានប្រារបៀបរុករកផ្សេងៗបិទពីក្នុងខ្លួនលោកការស្គាល់ខ្លួនឯងគ្រាន់តែតាមប្រាជ្ញាឆ្លៀវៃប៉ុណ្ណោះឥតមានប្រយោជន៍អ្វីទេគេត្រូវតែស្គាល់ខ្លួនឯងតាមការជាក់ស្ដែង មានន័យថាតាមការពិសោធន៍តើអ្វីទៅដែលហៅថាខ្ញុំនេះតើរចនាសម្ព័ន្ធកាយរចនាសម្ព័ន្ធចិត្តរចនាសម្ព័ន្ធទាំងពីររួមគ្នានេះឬជាខ្ញុំគេបង្កកបង្កើតការប្រកាន់ខ្ជាប់យ៉ាងសម្បើមទៅលើរចនាសម្ព័ន្ធកាយទៅលើរចនាសម្ព័ន្ធចិត្តដោយសម្គាល់រចនាសម្ព័ន្ធទាំងពីរនេះថាជាខ្ញុំកាលណាអ្នកសម្គាល់ចិត្តនិងកាយថាជាខ្លួនឯង ហើយបង្កើតការប្រកាន់ខ្ជាប់ទៅលើវានោះຕ <Sellt> ົកដល់កើតឡើងនិងមានទំហំយ៉ាងធំអ្នកចាប់ដ้ามប្រែទៅជាតានតឹងចាប់ដ้ามចងចំណងហើយតុពក៏ចាប់ដ้ามឡើងការទទួលស្គាល់សក្ខីបេការនេះត្រឹមទៅតាមភក្តីពីបដោយមកពីមានបុគ្គលអ្នកត្រាស់ដឹងមួយអង្គបានសំដាញថាដូច្នេះមិនបានការទេអ្នកត្រូវទៅរករោគសក្តីពិតពីខ្លួនអ្នកទាំងស្រុងតាមការពិសោធន៍ផ្ទាល់ខ្លួន กายจับតាំងពីផ្ទៃខាងលើពីอาการខាងក្រៅយ៉ាងក្រោធក្រៀនបំផុតចូលក្នុងការតែជ្រើទៅជ្រើទៅល្អិតសុខុមទៅល្អិតសុខុមទៅរហូតដល់ថ្នាក់ល្អិតសុខុមជាទីបំផុតបច្ច័យគតិនេះនឹងជួយអ្នកឲ្យរករោចសេចក្តីពិតពីវិស័យកាយនិងចិត្តទាំងមូលតាមរយៈការពិសោធន៍បើគេចង់ពិសោធន៍ឃើញសេចក្តីពិតតាមរយៈការពិសោធន៍គេត្រូវតែធ្វើការនៅក្នុងក្របខណ្ឌកាយមិនមែននៅខាងក្រៅទេ បច្ច័យកទេនេះនឹងជួយអ្នកឲ្យរោគរងសក្តិពិតក្នុងក្របខណ្ឌកាយរបស់អ្នកផ្ទាល់ហើយដងហើមជាឧបករណ៍មួយយ៉ាងសំខាន់សម្រាប់អ្នកដងហើមបរិសុទ្ធដងហើមសត្វសាតាមពីពិតរបស់វាហើយទំសំអាងមួយដែលយើងមិនចង់ឲ្យអ្នកប្រើពីប្រតិកម្មឬប្រើរូបប្រឌិតពិតមែនហើយវាជាហេតុសំអាងតូចទេតែវាក៏ជាហេតុសំអាងមួយសំខាន់ដែរគឺថាការណាអ្នកប្រើពីប្រតិកម្ម ជាទូទៅអ្នកយកឈ្មោះមកប្រើឈ្មោះព្រះអាទិទេពនេះឬអាទិទេពនោះអ្នកបង្កើតសាសនានេះឬសាសនានោះក្នុងករណីនេះអ្នកត្រូវជាប់តក្កតងជាមួយនឹងសាសនាឬនិកាយពិសេសណាមួយបច្ច័យគតិនេះចងឲ្យអ្នកធ្វើការតាមសេចក្តីបិទសកលបច្ច័យគតិទាំងស្រុងជាបច្ច័យគតិសកលអត្តមានជាប់តក្កតងជាមួយនឹងនិកាយណាមួយឡើយបើអ្នកប្រើរូបប្រដិទ្ធរូបស្រមៃរៀងរូវ ត្រងគ្រីព្រះអាទិទេពនេះឬអាទិទេពនោះនោះអ្នកត្រូវតែជាប់តាក់ទងជាមួយនឹងសាសនាឬនិកាយពិសេសណាមួយដូចគ្នាដែរមនុស្សទាំងអស់មិនអាចបប្រតិបត្តិតាមបច្ច័យគតិបែបនេះបានទេអ្នកដែលកាន់និកាយពិសេសនេះនឹងបប្រតិបត្តិតាមរបៀបនេះវាមិនមែនជាការបប្រតិបត្តិសាកលទេចូលយល់ថាទុករបស់យើងជារបស់សាកលជំន្ងឹជារបស់សាកលកាណាគេមិនកងបង្កើតភាពអកុសល ដូចជាកំហឹងការស្អប់ខ្ពើមការព្យាបាទតណ្ហាការភ័យខ្លាចភាពអត្ត man និយមឬភាពអកុសលណាមួយគេប្រែទៅជាតានតឹងទៅជារងទុកមនុស្សទាំងអស់សត្វទាំងនេះកាលណាអ្នកបង្កបង្កើតកំហឹងតើអ្នកដាក់ឈ្មោះឲ្យកំហឹងនេះយ៉ាងដូចម្ដេចកំហឹងដែលបានកើតឡើងនេះតើជាកំហឹងគ្រីស្ទៀនកំហឹងស្វីฟកំហឹងហិណ្ឌូកំហឹងពុទ្ធមេមាគ កម្ពុជាអមេរិកកាំងកម្ពុជាអង់គ្លេសឬកម្ពុជារុស្ស៊ីកម្ពុជាគឺកម្ពុជាហើយទុកនៅគេពិសោធន៍ឃើញដែលមកពិភពអាកុសលនេះក៏អ្នកមិនអាចដាក់ឈ្មោះឲ្យវាបានថាជាទុកហិណ្ឌូទុកអ៊ីស្លាមទុកគ្រីស្ទានទុកស្វីសបានដែរទុកគឺទុកគឺទុកសាកលជំនឿជារបស់សាកលដូច្នេះអសត់ក៏ត្រូវតែនៅជាសាកលដែរអសត់ប្រកាន់និកាយមិនអាចជួយបានទេ ហើយដូច្នោះការចាំបាច់យ៉ាងសំខាន់មួយចំពោះបច្ច័យគតិនេះគឺថាជំនឿនីមួយនីមួយដែលអ្នកឈាននៅលើមេគាតាំងពីដើមរហូតដល់កលដៅទីបំផុតត្រូវនៅជាមួយនឹងសិក្តិពេតដែលអ្នកពិសោធន៍ឃើញនៅពេលនេះតាមរបៀបនេះពីខណៈមួយទៅខណៈមួយទូបីសិក្តិពេតបែបណាក៏ដោយដែលកើតមានឡើងនៅក្នុងក្របខណ្ឌកាយរបស់អ្នកសិក្តិពេតបិរាចនាសម្ព័ន្ធកាយនឹងចិត្តគឺអ្នកត្រូវក្រាន់តែពីនិតមើល ពីនិតមើលតែប៉ុណ្ណោះនេះជារឿងសាកលជារឿងដូចដោយគ្នីចំពោះមនុស្សសលោកទាំងអស់រួចហើយអ្នកត្រូវបានទៅដល់គូលដៅទីបំផុតចូលគំល iel លំការពីសោតរបស់អ្នកជាមួយនឹងជំនឿលัทธิឬសាសនាទេសនាវិជ្ជាណាមួយរបស់ប្រពៃណីនេះនេះឬប្រពៃណីនេះនោះតើបីវាត្រឹមត្រូវយ៉ាងណាក្តីពិតប្រកបដោយយ៉ាងណាក្តី secret នេះពិតដែលអ្នកមិនបានពិសោធន៍ឃើញមិនមែនជា secret ចំពោះខ្លួនអ្នកទេ ជាសេចក្តីពិតដែលបុគ្គលត្រាស់ដឹងដូចជាព្រះពុទ្ធព្រះយេស៊ូគ្រីស្ទឬព្រះមូហាម៉ាត់បានពិសោធន៍ឃើញជាសេចក្តីពិតចំពោះព្រះអរិយបុគ្គលអង្គនោះប៉ុន្តែមិនមែនជាសេចក្តីពិតចំពោះអ្នកទេកាលណាអ្នកបានទទួលតំណាក់នេះហើយពិសោធន៍ឃើញដោយខ្លួនឯងនោះទើបវាប្រែទៅជាសេចក្តីពិតចំពោះអ្នកមិនមែននៅមុនពេលនឹងទេដូច្នេះចូលធ្វើការជាមួយនៅសេចក្តីពិត ដែលអ្នកពិសោធន៍ឃើញផ្ទាល់នៅក្នុងក្របខណ្ឌកាយរបស់អ្នកពីខណៈ1ទៅខណៈ1ដងហាមដែលអ្នកពិសោធន៍ឃើញពីខណៈ1ទៅខណៈ1ដងហាមជូលជាសក្តិពិតនៅពេលនេះដងហាមចិនជាសក្តិពិតក្នុងពេលនេះបើវាវែងដឹងថាវាវែងបើវាខ្លីដឹងថាវាខ្លីនោះវាជារបស់សកលមិនមែនជារបស់ប្រកាន់នៃកាយទេ អ្នកមិនអាចនិយាយថាដងហើមដែលចូលនេះជាដងហើម Hindu ដងហើម Christian ដងហើម American ឬដងហើម Russian បានទេដងហើមចូលដងហើមចេញដងហើមជាសេចក្តីពិតសកល